ស្អីហ្នឹងកពីហេវាលើកពីកពីទៅទៀតវើយព្រោះថាមានមនុស្សជាច្រើនបានសង្ស័យថាយូវីហើយត្រូវមកសម្លាប់តែវិញពីក្នុងព្រៃខ្លាចជាមួយឈ្មោះដើររំច្រៀងឡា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 អូខ្ញុំខ្លាចហើយខ្ញុំខ្លាចហើយហើយថែមទាំងដើរស្រាត់ពេញភូមិអើយហើយចុះវាជាស្អីកំណត់ហេតុយ៉ាងនេះខាងមុខនេះដល់ផ្ទះនឹងនេះហើយញ៉ាញ់ញ៉ាញ់ញ៉ាញ់នឹងញក់ញញញញយញញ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 ណែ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 វាថាច្បាស់ណាស់កន្លែងដែលពួកយើងឈរនេះណាគឺជាភ្នូររបស់នាងនេះគឺទៅដល់ភ្នូរនេះមិនត្រូវដល់ថ្មកែវពីទ្រុងនេះជាដាច់ខាតពួកឯងទាំងអស់គ្នាមកធ្វើឯងអត់ទៅកាលរស់ឡើងវិញហើយអើនេះគឺជាខ្មោចអូមកនេះចូលវាមែនហើយបងដងជើបងច្បាស់ខ្ញុំមែនអញប្តីខ្ញុំនេះតាបងនេះនឹកចាំមកដល់នៅទីនេះមិនទៅណាទេដីលោកយាយអាចចាប់ជាតិជាខ្ញុំក៏ថាបានដែរអូនេះមកជិះប្តីអូនមកមកឃើញហើយថាប្រហែលហើយមកស្អុយដូចជាអញពួកឯងពីនេះដល់ហនមុនដល់ហើយនិយាយឈប់បបតានេះឲ្យហានីមូនអីគេនោះលោកយាយនេះហានីមូនប្រែថាព្រះច័ន្ទផឹកទឹកខ្មុំប្រដាប់មួយយ៉ាងបងជឿចាំស្លាប់ហើយ